បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង skywar.info ហើយថ្ងៃនេះលោកគ្រូនឹងយកមេរៀន data communications មកបន្តថ្ងៃនេះលោកគ្រូនឹងយកមេរៀនទី4ស្តីអំពី IP addressing version 4អូខេ IP version 4គឺជា IP address ដែលមាន32 bit ហើយវាត្រូវបានចែកចេញជា4 octet ដែលយើងហៅថាចែកចេញជា4ខ្ទង់ក្នុងមួយខ្ទង់មួយខ្ទង់មាន8 bit ណាក្នុងមួយខ្ទង់មួយខ្ទង់មាន8 bit ចែកចេញជា binary ហើយ IP address version 4នេះគឺវាជា IP address ប្រភេទ unique នៅក្នុង network ដែលវាធ្វើការទំនាក់ទំនងរវាង computer និង computer ឬក៏រវាង router និង router ឬក៏តាមរយៈ internet ជាដើមហើយ IP version 4ត្រូវបានសរសេរជា2ប្រភេទដូចនៅក្នុង slide នេះគឺជាប្រភេទ decimal number និង binary numberដែលយើងហៅថា binary notation ឬក៏ decimal notation អញ្ចឹងយើងអាចសរសេរបានពីររបៀបទី1គឺ decimal ទី2គឺ binary number អូខេ IP address version 4ត្រូវបានចែកចេញជា class ផ្សេងផ្សេងពីគ្នាដូចខាងក្រោមដែលយើងហៅថា class full addressclass full address គឺសំដៅទៅលើ class A class B class C class D និង class E ប៉ុន្តែសប្តាហ៍ថ្ងៃនេះយើងប្រើតែ class A B និង C ទេពីព្រោះ class A B C គឺជា IP address សម្រាប់ unicast address រីឯ class D និង class E គឺសម្រាប់ multicast address ដែលយើងមិនអាចមិនបានប្រើប្រាស់នៅក្នុងប្រព័ន្ធ network សប្តាហ៍ថ្ងៃនេះទេហើយសម្រាប់ class A B C នេះដែរគឺយើងឃើញក្នុងរូបនេះគឺថា slash class A មាន network port send របស់វា1 octet class B មាន network port send របស់វា2 octet class C មាន network port send របស់វា3 octet ហើយ class A មាន host ចំនួន3 octet ដែលយើងហៅថា3ខ្ទង់Class B មាន host ចំនួន2ខ្ទង់និង Class C មាន host ចំនួន1ខ្ទង់តើ IP Class A B C ដែលវាចែកចេញជា network ជា host នឹងមានដូចម្ដេចយើងនឹងមើលនៅ slide បន្តទៀតណាយើងនឹងមើលនៅ slide បន្តទៀតចំណែក IP version 4នេះដែរក៏ត្រូវបានចែកចេញជា2ប្រភេទណាជា2ប្រភេទដូចគ្នាដែលយើងហៅថា private address និង public IP address សម្រាប់ private address សម្រាប់ private address ដូចយើងឃើញហើយ class A B C D ហ្នឹងសម្រាប់ total IP address របស់ class A យើងមានចាប់ពីលេខ0.0.0.0រហូតទៅដល់
127.255 255.255 255នេះគឺជា range របស់ class A address ទាំងមូលក៏ប៉ុន្តែសម្រាប់ class A ទាំងមូលនេះគេបែងចែកជាជា2ផ្នែកគឺ private address និង public IP address សម្រាប់ class A ដែលយើងឃើញថាវាមានចាប់ពីលេខ0រហូតដល់127សម្រាប់ខ្ទង់ទី1នេះគឺយើងអាចប្រើប្រាស់បានខ្ទង់ទី1តែលេខ10ទេសម្រាប់ private IP address ក្រៅពីនោះវាជាប្រភេទ public IP address បកមកវិញសម្រាប់ class B address យើងឃើញ class B address range របស់វាមានចាប់ពី 128.0.0.0 រហូតដល់ 191.255.255.255 ដែលយើងឃើញថា class A ឬក៏ class B ឬក៏ class C ហ្នឹងវា chip IP version 4វាមានចំនួន4ខ្ទង់អញ្ចឹងខ្ទង់ទី1គឺ start ចេញពីលេខ128រហូតដល់ 191 ហ្នឹងវាជាប្រភេទ class B address សម្រាប់ class B address private address របស់វាគឺខ្ទង់ទី1 172រហូតដល់172ដដែលអញ្ចឹងខ្ទង់ទី1សរសេរបានតែ172ទេក៏ប៉ុន្តែសម្រាប់ខ្ទង់ទី2គឺយើងអាចប្រើប្រាស់វាចាប់ពីលេខ16រហូតមកដល់31រីឯខ្ទង់ទី3និងខ្ទង់ទី4គឺចន្លោះពីលេខ0ដល់255នោះគឺជា private IP address ក្រៅពីនោះវាជាប្រភេទ public IP address class C ក៏ដូចគ្នាដែរយើងឃើញថា class C address ខ្ទង់ទី1ចាប់ពី 192.0.0.0 រហូតដល់223.255.255.255 សម្រាប់ private IP address របស់ class C គឺខ្ទង់ទី1 192ខ្ទង់ទី2 168ជាងខ្ទង់ទី1និងខ្ទង់ទី2គឺមិនប្រែប្រួលនោះទេ192 168រីឯខ្ទង់ទី3និងខ្ទង់ទី4គឺយើងអាចប្រើប្រាស់ via ចាប់ពីលេខ0រហូតដល់255នេះគឺជា IP address version 4 class A B C range របស់វាសម្រាប់ private address ក្រៅពីលេខទាំងអស់នេះគឺស្ថិតនៅក្នុងគឺវាស្ថិតនៅក្នុងពពួក public IP address ហើយចុះស្អីទៅ public IP address ស្អីទៅ private IP address private IP address គឺជា IP address ទាំងឡាយណាដែលយើងអាចប្រើប្រាស់ free ដោយមិនចាំបាច់សុំសិទ្ធពីអ្នកណាក្នុងការប្រើប្រាស់គឺយើងអាចប្រើប្រាស់នៅក្នុង network របស់យើងក៏ប៉ុន្តែ private IP address នេះមិនអាច route ទៅកាន់ internet បាននោះទេមិនអាច link ទៅកាន់ internet បាននោះទេចំណែក public IP address វិញគឺជា IP address ទាំងឡាយណាដែលយើងត្រូវការប្រើប្រាស់ផ្ទាល់តែយើងទៅសុំសិទ្ធិ
ប្រើប្រាស់ពីក្រុមហ៊ុនអ៊ីនធឺណិតដែលយើងហៅថាយើងជួល IP address ពីក្រុមហ៊ុនអ៊ីនធឺណិតសប្តាហ៍នេះពេញនិយមសម្រាប់ IP camera ដែលយើងធ្លាប់តែឮថា IP camera នោះអាហ្នឹងគឺជា public IP ហើយពីព្រោះយើងអាច link ទៅកាន់អ៊ីនធឺណិតបានសម្រាប់ private address មិនអាច link ទៅកាន់អ៊ីនធឺណិតបានទេហេតុអីបានជានិយាយថា private IP address មិនអាច link ទៅកាន់អ៊ីនធឺណិតបានបើសិនបើយើងសប្តាហ៍នេះប្រើប្រាស់តែ private IP ហ្នឹងនៅ slide ចុងក្រោយខ្ញុំនឹងបញ្យល់ថាហេតុអីបានជាយើងអាចប្រើប្រាស់ private IP address ហើយយើងអាច link ទៅកាន់ internet បានអូខេខ្ញុំសូម keep អានោះទុកសិនអូខេ move to slide បន្តទៀតនេះគឺជាប្រភេទ IP address version 4ដែលយើងអាចសរសេរវាជា2ប្រភេទអាចសរសេរជា binary notation សរសេរជាលក្ខណៈ binary number និងសរសេរជាលក្ខណៈ decimal number ប្រព័ន្ធកូដ10និងប្រព័ន្ធកូដ2សូមចាំថា IP version 4មាន4 octet នេះ octet ទី1 octet ទី2 octet ទី3និង octet ទី4អញ្ចឹងក្នុង1 octet ក្នុង1 octet មាន binary number ចំនួន8 bit នេះដែលយើងឃើញ1 2 3 4 5 6 7 8អញ្ចឹងក្នុង1 octet ក្នុង1 octet មាន binary number ចំនួន8 bit អូខេចឹងដើម្បីសរសេរ IP address version 4បានយើងអាចសរសេរបានលក្ខណៈបែបនេះសេខាងនេះក៏បានសេបែបនេះក៏បានអូខេចឹងសូមចាំថា IP version 4ត្រូវបានចែកចេញជា4 octet octet ទី1 octet ទី2 octet ទី3និង octet ទី4អូខេដើម្បីសរសេរ IP address version 4ឬក៏គណនា IP version 4យើងត្រូវការស្វែងយល់អំពី IP address conversion មានន័យថាយើងត្រូវស្វែងយល់អំពីវិធីសាស្ត្រក្នុងការ convert ពីប្រលេខប្រព័ន្ធកូដ2ទៅជាលេខប្រព័ន្ធកូដ10ពីព្រោះនៅក្នុង system ឬក៏នៅដែលយើងហៅថា digital នោះវាស្គាល់តែលេខ0និងលេខ1ទេចំណែកឯ IP addressវាមានលក្ខណៈស្រដៀងចឹងដែរ IP address បើសិនបើយើងចង់គណនា IP address គឺ base ទៅលើ binary number អញ្ចឹងមុនយើងឈានទៅដល់ការគណនា IP address យើងត្រូវសិក្សាស្វែងយល់អំពីរបៀបនៃការ convert លេខពីប្រព័ន្ធកូដ10ទៅជាប្រព័ន្ធកូដ2ជាមុនសិនโอเคដោយសារ IP version 4វាមានក្នុងមួយខ្ទង់មួយខ្ទង់វាមាន8 bit នៃbinary number អញ្ចឹង binary number មានតែ2ខ្ទង់នោះទេក្នុងលេខរបស់វាមានតែលេខ1និងលេខ0អញ្ចឹងមានន័យថាក្នុងចំណោម8 bit អាចមានលេខ0ផងអាចមានលេខ1ផង
ជុះប្រសិនបើយើងដាក់វាលេខ1ទាំងអស់ឲ្យវាទៅជាលេខ1ទាំងអស់តើយើងគិតថាលេខដែលធំជាងគេនោះស្មើនឹងលេខប៉ុន្មានជា decimal number វិញឬឧទាហរណ៍ថាយើងក្នុងមួយខ្ទង់មួយខ្ទង់យើងបង់ឲ្យវាស្មើនឹងលេខ1ទាំង8បីបើយើង convert វាទៅជាលេខប្រព័ន្ធកូដវិញតើយើងគិតថាវាស្មើនឹងលេខប៉ុន្មានអូខេអញ្ចឹងយើងនឹងមើលអំពីវិធីសាស្ត្រក្នុងការ convert លេខ binary number ទៅជា decimal number ទាំងអស់គ្នានេះជាវិធីសាស្ត្រមួយក្នុងចំណោមវិធីសាស្ត្រផ្សេងៗទៀតដែលយើងអាច convert ពី binary ទៅ decimal ឬក៏ពី decimal មក binary វិញតាមវិធីសាស្ត្រនេះដដែលអញ្ចឹងអមមិញយើងថាប្រសិនបើយើងបង់លេខ1ទាំងអស់ចំនួន8បីតសម្រាប់មួយខ្ទង់មួយខ្ទង់តើ convert ទៅជាលេខ decimal វិញស្មើនឹងប៉ុន្មានឥឡូវយើងបង់លេខ1 2 3 4 5 6 7 8បីត8បីតគឺលេខ1ទាំងអស់យើងអាចសរសេរចេះបានណាពីស្ដាំទៅឆ្វេងគឺយើងសរសេរ2ស្វ័យគុណ0សម្រាប់បីតទី1 2ស្វ័យគុណ0 2ស្វ័យគុណ1 2ស្វ័យគុណ2 2ស្វ័យគុណ3 2ស្វ័យគុណ4 2ស្វ័យគុណ5 2ស្វ័យគុណ6 2ស្វ័យគុណ7អញ្ចឹងយើងបំលែងវាមកជាលេខវិញមកគឺយើងកណនីមក2ស្វ័យគុណ0គឺស្មើនឹង1 2ស្វ័យគុណ2គឺស្មើនឹង22សេគុណ2គឺស្មើនឹង4រហូតដល់2សេគុណ7គឺស្មើនឹង128អូខេអញ្ចឹងដោយសារយើងឲ្យតម្លៃលេខ binary number ជាលេខ1ទាំងអស់សម្រាប់គ្រប់ bit នោះអញ្ចឹងវិធីសាស្ត្រក្នុងការ convert ពី binary number ទៅជា decimal number នេះគឺត្រង់កន្លោណាដែលមានលេខ1យើងត្រូវយកតម្លៃលេខនោះយកមកបូកអញ្ចឹងត្រង់លក្ខខណ្ឌនេះគឺយើងមានលេខ1ទាំងអស់អញ្ចឹងបើស្មើយើងមានលេខ1ទាំងអស់អញ្ចឹងយើងយកតម្លៃលេខទាំងនោះមកបូកបញ្ចូលគ្នាអញ្ចឹងមានន័យថាបើលេខ1ទាំងអស់គឺយើងយកលេខ128បូកជាមួយនឹង64បូក32ណាបូក16បូក8បូក4បូក2បូក1អញ្ចឹងតម្លៃលេខទាំងអស់បូកបញ្ចូលគ្នាគឺស្មើនឹង255អញ្ចឹងមានន័យថាលេខដែលធំជាងគេដែលជា decimal number សម្រាប់ខ្ទង់នីមួយនីមួយនៅក្នុង IP version 4យើងអាចសរសេរបានធំជាងគេបំផុតគឺលេខ255អូខេយើងបកមកខាងនេះវិញអញ្ចឹងមានន័យថាមកខ្ទង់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 នេះយើងអាចសរសេរបានធំបំផុតគឺលេខ255 255 255 255มันអាចសរសេរលេខលើសពីលេខនឹងបាននោះទេដោយសារអីដោយសារយើងឲ្យតម្លៃលេខស្មើនឹង1ទាំងអស់នៃ binary គឺចំនួន8បីតយើងបូកបញ្ចូលគ្នាទៅគឺស្មើនឹង255នេះជាហេតុផលដែលយើងត្រូវសរសេរ IP address version 4ក្នុងមួយអុកធីត
មួយអុកធីតសរសេរបានត្រឹមតែលេខ255នោះទេអូខេអញ្ចឹងសូមចាំចំណុចមួយហ្នឹងអូខេយើងមើលទៅ slide មួយទៀតយើងប្រើវិធីសាស្ត្រដដែលយើង convert ពី decimal ទៅជា binary number វិញមុនហ្នឹងយើងសមត្ថកម្មឲ្យជា binary number ហើយឲ្យយើងបំលែងទៅជា decimal number អញ្ចឹង slide មួយនេះគឺសមត្ថកម្មគេថាគេឲ្យលេខ decimal number 192អញ្ចឹងគេឲ្យយើង convert វាទៅជា binary number វិញអញ្ចឹងតើ binary number នៃលេខ192ហ្នឹងគឺស្មើនឹងលេខប៉ុន្មានអូខេដោយយោងទៅលើតារាងវិធីសាស្ត្រក្នុងការ convert ពី binary ទៅ decimal ឬក៏ decimal មក binary យើងឃើញថា128បូកនឹង64គឺស្មើនឹង192អញ្ចឹងឲ្យតកន្លែងណាមានលេខ1គឺយើងបូកតម្លៃលេខហ្នឹងអញ្ចឹងយើងត្រូវបង់លេខពីខាងឆ្វេងមកខាងស្ដាំអញ្ចឹងសមត្ថកម្មគេឲ្យមក192ឥឡូវយើងដាក់អានេះលេខ1សិនលេខ1អញ្ចឹងយើងបាន128បើសិនបើយើងដាក់អានេះលេខ1ទៀត128បូកនឹង64ស្មើនឹងម៉ែនគឺស្មើនឹង192ហ៎ចឹងនេះគឺជាលទ្ធផលដែលយើងបានណាសល់ប្រមាណបង់លេខ0ទាំងអស់ពីព្រោះយើងបូកទៅវាគ្រប់ហើយ192 128បូក64ស្មើនឹង192ចឹងគ្រប់ហើយចឹងចម្លើយគឺ1100000ស្មើនឹង192គេនេះជាវិធីសាស្ត្រក្នុងការ convert ពី decimal number ទៅជា binary number អូខេបន្ទាប់ទៀតយើងនឹងមើល exercise ទី1គឺថា convert ពី binary ទៅ decimal គេឲ្យយើង convert IP address ដែលគេសរសេរជា binary number convert IP address ហ្នឹងទៅជា decimal number វិញអូខេអញ្ចឹងនេះជា IP version 4ពីព្រោះមាន4ខ្ទង់ខ្ទង់ទី1ខ្ទង់ទី2ខ្ទង់ទី3ខ្ទង់ទី4ដោយប្រើរូបមន្តឬក៏វិធីសាស្ត្រអំបញ្ញមិញនេះគឺជាចម្លើយណានេះគឺជាចម្លើយហេតុអីបានជាខ្ទង់ទី1របស់ចម្លើយ A គឺបាន129យើងមើល1000001បើសិនមកយើងមើលវិធីសាស្ត្រមិញនេះ1000001អញ្ចឹងចំណុចនេះគឺលេខ1នៅខាងដើមនិងលេខ1នៅខាងចុងលេខ1នៅទីនេះគឺ128លេខ1នៅទីនេះគឺ2សេគុណ0ស្មើនឹង1អញ្ចឹង128បូកនឹង1ស្មើនឹង129សូមចាំថាកន្លែងណាមានលេខ1ទើបយើងបូកជាមួយនឹងតម្លៃនឹងកន្លែងណាដែលមានលេខ0យើងបូកជាមួយនឹងតម្លៃលេខ0ដូចគ្នាអូខេអញ្ចឹងនេះជាចម្លើយគឺ 129.11.11.239 អូខេនេះគឺស្មើនឹង11 1បូក
ឲ្យ2បូកឲ្យ8គឺស្មើនឹង11នេះចម្លើយ B ក៏ដូចគ្នាគឺ 193.131.27.255 ជាចម្លើយនៃការ convert ពី binary ទៅជា decimal អូខេយើងមើល exercise ទី2សមត្ថកម្មគេឲ្យជា decimal number វិញហើយឲ្យយើង convert ទៅជា binary number វិញអញ្ចឹងដោយប្រើវិធីសាស្ត្រដដែលណាយើងបូកលេខទៅថា111យកអ្វីខ្លះយកមកបូក111គឺប្រសិនបើយើងដាក់លេខ1នៅកន្លែងនេះស្មើនឹង128 128លើស111យើងអត់យកអញ្ចឹងយើងបង់វាលេខ0ខ្ទង់នេះគឺយើងបង់លេខ1គឺស្មើនឹង64 64ធំជាងឬក៏តូចជាង111គឺតូចជាងអញ្ចឹងយើងយកបានលេខ1យកបានណាកន្លែងចំណុចនេះគឺ64យើងយកបាន64បូកនឹង32 64បូកជាមួយនឹង32ស្មើនឹង96អញ្ចឹងយើងឃើញថា96ធំជាងឬក៏តូចជាង111នៅតែតូចជាងអញ្ចឹងយើងយកបានចុះបើសិនជា96បូកឲ្យ16វាស្មើនឹងប្រមាណ122លើសយើងអត់យកបងវាលេខ0អញ្ចឹងយើងបូកតគ្នារហូតដល់គ្រប់111ទើបយើងចប់អូខេអញ្ចឹងខ្ទង់ទី2ខ្ទង់ទី3ខ្ទង់ទី4ប្រើវិធីសាស្ត្រដដែលអូខេនេះជាវិធីសាស្ត្រក្នុងការ convert ពី decimal ទៅ binary អូខេយើងមើល exercise ទី3Find the error of IPv4 format. ការសរសេរ IPv4 គឺមានវិធីសាស្ត្រក្នុងការសរសេរយើងចាំហើយថា IPv4 មាន4ខ្ទង់ដែលយើងហៅភាសាធម្មតាថា4ខ្ទង់ចុះណាថា4ខ្ទង់អញ្ចឹងខ្ទង់នីមួយនីមួយយើងសរសេរចំនួនលេខពីលេខ0រហូតដល់255សូមចាំអញ្ចឹងគេថាឲ្យយើងស្វែងរកចំណុចដែល error របស់ IPv4 format អញ្ចឹងតើលំហាត់ ABCD នេះការសរសេរ IPv4 នេះខុសឬក៏ត្រូវបើសិនជាខុសតើខុសកន្លែងណាអូខេយើងមើល A គេសរសេរលេខ IP 111.56.045.78យើងមើលចម្លើយគឺថាការសរសេរលេខ0នៅពីមុខគឺមិនអនុញ្ញាតឲ្យសរសេរនោះទេបើវាស្មើនឹង45សរសេរ45ទៅមិនចាំបាច់សរសេរ0 45នឹងទេពីព្រោះកាលណាសរសេរ0ពីមុខគឺស្មើនឹង invalid IP addressអូខេអញ្ចឹងនេះគឺជាការកត់សម្គាល់មួយឲ្យយើងសរសេរ IP address ឲ្យបានត្រឹមត្រូវអញ្ចឹងយើងលុបលេខ0នេះចេញទៅគឺត្រឹមត្រូវចម្លើយហ្នឹងណាការសរសេរ IP address ហ្នឹងយើងមើល B 221.34.7.8.20យើងមើលម៉ាងខ្ទង់1 2 3 4 5វារហូតដល់5ខ្ទង់ហើយដែលយើងហៅថា5អុកធីតនោះ
គេថា IP version 4មានចំនួន4 octet មានតែ4ខ្ទង់ទេអញ្ចឹងគេថា there can be no more than 4 numbers ឬក៏ 4 octets ណាអញ្ចឹងអានេះរហូតដល់5 octet ហើយហ្នឹងអញ្ចឹងខុសណាខុសហើយចុះសេបាន14 octet ទេបើសេ5 octet គឺ invalid IP address version 4 C 75 45 301និង14 no គេថា IP version 4ក្នុងមួយខ្ទង់មួយខ្ទង់សរសេរលេខធំបំផុតគឺ255ប៉ុន្តែលំហាត់នេះខ្ទង់ទី3គេសរសេរលេខ301ចុះ301វាធំជាង255ខុសហើយណាអញ្ចឹង invalid IP address អូខេនេះជា error ហើយការ error នៃការសរសេរ IP address version 4ណាយើងមើលសំណួរចុងក្រោយគេសរសេរ binary number ផងគេសរសេរ decimal number ផងមិនអនុញ្ញាតទេបើសរសេរ IP address ជាប្រភេទ binary number គឺត្រូវតែ binary number 4ខ្ទង់បើសរសេរជា decimal number ត្រូវសរសេរជា decimal number ទាំង4ខ្ទង់ចុះបើសរសេរ decimal number ផង binary number ផងមិនអនុញ្ញាតឲ្យសរសេរទេគឺ invalid IP address version 4អូខេយើងសូមកត់ចំណាំ error របស់ IP version 4 format ណាយើងមិនត្រូវសរសេរបែបហ្នឹងទេអូខេមិនត្រូវសរសេរបែបហ្នឹងទេព្រោះសរសេរបែបហ្នឹងគឺ invalid ហើយអូខេយើង move ទៅ slide បន្តទៀតចុះ too much បានដឹងថាខ្លះ A ខ្លះ B ខ្លះ C ហ្នឹងយើងបែងចែកយ៉ាងម៉េចបានដឹងថាអូ IP address ហ្នឹងវាជា IP address របស់ខ្លះ A IP address ដែលសរសេរហ្នឹងគឺជា IP address របស់ខ្លះ B C D និង E ណាតើគេមើលយ៉ាងម៉េចដឹងថាហ្នឹងខ្លះ A ហ្នឹងខ្លះ B ហ្នឹងខ្លះ C អូខេយើងមើលទាំងអស់គ្នានៅខាងឆ្វេងយើងប្រើវិធីសាស្ត្រ binary numberនៅខាងស្ដាំយើងប្រើវិធីសាស្ត្រ decimal number ដើម្បីអីដើម្បីកត់ចំណាំថាអូ IP នេះជា IP របស់ class A IP នេះជា IP របស់ class C អូខេយើងមើលទៅលើ binary number ជាមុនសិនជាទូទៅគឺយើងមើលថា IP version 4មានចំនួន4ខ្ទង់ខ្ទង់ទី1ខ្ទង់ទី2ខ្ទង់ទី3និងខ្ទង់ទី4 class A B C D Eអញ្ចឹងអ្វីដែលយើងក៏សម្គាល់ class A យើងក៏សម្គាល់តែខ្ទង់ទី1ចុះបាទណាណា A B C ហ្នឹងគឺសម្គាល់ទៅលើតែខ្ទង់ទី1ទៅបាទណាអញ្ចឹងខ្ទង់ទី1យើងមើល bit ទី1ធម្មតាបើសិនជាយើងគិតជា binary number គឺគិតជា bit អញ្ចឹង class A ក៏ដោយ B ក៏ដោយ C ក៏ដោយមកខ្ទង់មកខ្ទង់មាន8 bits ជា binary number អញ្ចឹង class A 8 bit ខ្ទង់ទី1នេះយើងមើលតា bit ទី1បានហើយតើ bit ទី1ហ្នឹងវាស្មើ0ណាអត់បើសិនបើ bit ទី1ស្មើ0វាជា class A 100% ហើយអា bit ទ
ទី2ទី3ទី4ទី5ទី6ទី7ទី8វាស្មើ0ក៏ដោយ1ក៏ដោយឲ្យតែ bit ទី1ស្មើ0វាជា IP address class A អូខេខ្ទង់ទី2ខ្ទង់ទី3ខ្ទង់ទី4អត់ខ្វល់អូខេវាដឹងតែ follow តាមហ្នឹងអញ្ចឹងការបែងចែក class A យើងមើលជាលក្ខណៈ binary number ឲ្យតែ bit ទី1ស្មើ0គឺ IP address ដែលគេសរសេរហ្នឹងគឺជា class A address ហើយចុះ class B វិញ class B ខ្ទង់ទី1ដដែលប៉ុន្តែយើងមើលចំនួន2 bits ក្នុងចំណោម8 bits របស់ខ្ទង់ទី1ហ្នឹងយើងមើល2 bits bit ទី1បើសិនជាវាស្មើនឹង1ហើយ bit ទី2ស្មើនឹង0 bit ទី3 4 5 6 7 8ស្មើប្រមាណស្មើចុះឲ្យតែ bit ទី1ស្មើ1 bit ទី2ស្មើ0អានឹងខ្លះ B ហើយអូខេនេះជាការកត់សម្គាល់ថាតើ IP address version 4ដែលយើងឃើញនេះវាជាប្រភេទ class A B ឬក៏ C គេ class A មើលតែ1 bit class B មើល2 bit class C មើល3 bit អូខេយើងមើល3 bit class C យើងមើល3 bits ដំបូងរបស់8 bits របស់ខ្ទង់ទី1នៅក្នុងចំណោម8 bit អញ្ចឹង bit ទី1ស្មើនឹង1 bit ទី2ស្មើនឹង1 bit ទី3ស្មើនឹង0ហើយ bit ទី4 5 6 7 8ហ្នឹងស្មើនឹងអីក៏ស្មើចុះឲ្យតែ3 bit ដំបូងនេះគឺស្មើនឹង1 1 0វាជា class C វាជា class C class D class E ក៏ដូចគ្នាណា4ខ្ទង់ដូចគ្នា1 1 1 0 1 1 1 1នោះវាជា class D និង class Eនេះជាការកត់សម្គាល់ថាតើយើងមើល class A B C បែបម៉េចតាមរយៈការកត់ចំណាំ binary number យើងក៏លើកមកមើល decimal number វិញប្រព័ន្ធ Goldap វិញធ្វើម៉េចបានដឹងថា IP address នឹងជា IP address class A B C យើងមើលតែខ្ទង់ទី1ដូចគ្នាមើលតែខ្ទង់ទី1ដូចគ្នាអូខេនៅលើនេះគេសរសេរថា firstbyte second byte third byte fourth byte បើថា1 byte ស្មើនឹង8 bits អូខេសំចាំណា1 byte ស្មើនឹង8 bits យើងមើលខ្ទង់ទី1បើសរសេរជាលេខ Goldap វិញខ្ទង់ទី1កាលណាយើងឃើញគេសរសេរលេខពីលេខចន្លោះពីលេខ0ទៅ127ណាចន្លោះពីលេខ0ទៅ127អូអានឹងខ្លះ Aឲ្យតែឃើញខ្ទង់ទី1ចន្លោះពីលេខ0ទៅ127គឺ class A address ហើយសម្រាប់ class B class B យើងថាអូខ្ទង់ទី1យើងមើលថាតើខ្ទង់ទី1សរសេរចន្លោះពីលេខណាទៅលេខណាគឺ128ទៅ191អញ្ចឹងចន្លោះពីលេខ128ទៅ191គឺជា class B address class C class C ខ្ទង់ទី1គឺសរសេរលេខ192ចន្លោះពី192រហូតដល់223អញ្ចឹងវាជា class E ហើយណា class B sorry class D 224ទៅ239 class E ចន្លោះពី240ទៅ255នេះជា class A B C D និង E
មើលវាតាមរយៈការសរសេរប្រព័ន្ធ Codeb ណាការសរសេរលេខប្រព័ន្ធ Codeb ជាងយើងអាចបែងចែកថាតើណាការសរសេរ IP address ខ្លះ A ខ្លះ B ខ្លះ C ហ្នឹងគឺសរសេរបែបម៉េចហើយធ្វើម៉េចបានដឹងថាអាហ្នឹងវាជាប្រភេទ class A អាហ្នឹងវាជាប្រភេទ class B អូខេយើងនឹងមើលលំហាត់ជាមួយគ្នាអំពីការបែងចែក class A B C D និង E អូខេ exercise ទី4គេថាចូលស្វែងរក class របស់ IP address តើវាស្ថិតនៅក្នុង class មួយណាសំណួរមាន4 A B C ដូចគ្នា A B C D ដូចគ្នាសំណួរទី1គេសរសេរ IP address ជាលក្ខណៈ binary number ហើយគេសួរថា IP ហ្នឹងជាប្រភេទ class អី A B C D ឬក៏ E យើងមើលចម្លើយគេថា first bit is 0អញ្ចឹង bit ទី1ស្មើ0ណាយើងមិនបាច់មើលអីទៀតទេ bit ទី1ស្មើ0នេះ bit ទី1ស្មើ0គឺ class A ហ៎bit ទី1ស្មើ0និង class A address ចុះសំណួរទី2សំណួរ B យើងមើល110 3 bit ដំបូង110ហ្នឹងអញ្ចឹងវាជា class C ណា110 class C 110អញ្ចឹងមិនបាច់មើលអីទៀតទេគឺដឹងតែជា class C address លំហាត់ទី3ណាសំណួរទី3គឺ 14.23.120.8 ជាប្រព័ន្ធ Codeb អញ្ចឹងគេថា class A មានលេខចាប់ពីលេខ0ដល់127អញ្ចឹងលេខ14នេះវានៅចន្លោះពីលេខ0ដល់127វាជា class A 252គេថា252ជា class E ដោយសារ class E មានលេខចន្លោះពី240ទៅ255ដល់ឥឡូវនេះ252អញ្ចឹងវាជា class E អញ្ចឹងនេះជាការកត់សម្គាល់ IP address class A B C D និង E នេះជាវិធីសាស្ត្រមួយទៀតដែលយើងអាចស្វែងយល់អំពី class A B C D E ណាវាជាវាដូចជា flow chart មួយអញ្ចឹងណាឥឡូវយើងមើលនេះជា bit ទី1 bit ទី2 bit ទី3 bit ទី4យើងនឹងចាប់ដើម search មើលតឹង bit ទី1វាជាលេខ0ឬក៏ជាលេខ1បើ bit ទី1វាជាលេខ0អាហ្នឹងវាជា class A តែបើ bit ទី1វាស្មើនឹង1យើង search បន្តទៀតតើ bit ទី2ស្មើនឹង0ឬក៏ស្មើនឹង1បើ bit ទី2ស្មើ0វាជា class B ណាបើ bit ទី1 sorry bit ទី2ស្មើនឹង1យើងមើលបន្តទៀតតើ bit ទី3យើងមកមើល bit ទី3 bit ទី3ស្មើ1ឬក៏ស្មើ0បើ bit ទី3ស្មើ0វាជា class C បើ bit ទី3ស្មើ1យើងទៅមើល bit ទី4បន្តទៀតតើ bit ទី4ស្មើ1ឬក៏ស្មើ0បើ bit ទី4ស្មើ0វាជា class D បើ bit ទី4ស្មើ1វាជា class E អូខេអញ្ចឹងវិធីសាស្ត្រ check next bit គឺក៏ជាវិធីសាស្ត្រមួយដែលយើង
អាច classify ដឹងថាតើ IP address នឹងវាជា class A B C ឬក៏ D